បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់លោកខ្ញុំបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាជាមួយនឹងកម្មវិធីមួយដែលជាកម្មវិធីរបស់ខ្មែរយើងហើយទើបនឹងចេញប្រហែលជាខ្ទង់មួយសប្តាហ៍ឬក៏ពីរសប្តាហ៍នេះទេបាទអញ្ចឹងចំពោះកម្មវិធីខ្មែរមួយនេះគឺបងប្អូនអាចរកទឹកប្រាក់បានដោយគ្រាន់តែបងប្អូនទៅធ្វើការណែនាំមិត្តភ័ក្តិរបស់យើងណាឲ្យចុះឈ្មោះតាមរយៈ link ដែលយើងបានផ្ញើទៅឲ្យគេហ្នឹងដើម្បីដំឡើងកម្មវិធីហ្នឹងអញ្ចឹងនៅពេលមិត្តភ័ក្តិរបស់យើងគេដំឡើងកម្មវិធីនេះយើងនឹងទទួលបានទឹកប្រាក់ចំនួន500រៀលហើយនៅពេលបងប្អូនចុះឈ្មោះដំបូងគឺបងប្អូននឹងទទួលបានទឹកប្រាក់ចំនួន1500រៀលភ្លាមៗហើយកម្មវិធីហ្នឹងឬក៏ app ហ្នឹងគឺវាមានអត្ថប្រយោជន៍ជាច្រើនគឺខាងក្នុង app ហ្នឹងគឺបងប្អូនអាចធ្វើការទិញទំនិញផ្សេងផ្សេងមានដូចជាគ្រឿងអេឡិចត្រូនិកក៏អាវឬក៏អីវ៉ាន់ផ្សេងផ្សេងនៅក្នុង app ហ្នឹងជាច្រើនទៀតបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីនៃការដំឡើង app ហ្នឹងយកមកលេងលើទូរស័ព្ទដៃរបស់យើងទាំងអស់គ្នាបាទអញ្ចឹងចំពោះ app ហ្នឹងគឺបងប្អូនអាចចូលទៅដំឡើងវានៅក្នុងកម្មវិធី Play Store ឬក៏ដើម្បីកុំឲ្យពិបាកនៅក្នុងការ search រកគឺបងប្អូនអាចចុចនៅលើ link ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំនៅត្រង់ចំណុច description បាទអញ្ចឹងនៅពេលបងប្អូនចុចនៅលើ link ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំគឺវានឹងបង្ហាញបងប្អូននៅទម្រង់បែបនេះគឺជាទម្រង់ browser ដែលឲ្យបងប្អូនធ្វើការចុចដើម្បីទៅចុះឈ្មោះជាមួយនឹង app ហ្នឹងតែម្ដងបាទអញ្ចឹងជាទូទៅលើទូរស័ព្ទដៃ browser វាមានដូចជាច្រម internet ឬក៏ Firefox តាមទូរស័ព្ទដៃរបស់យើងនីមួយៗណាបាទអញ្ចឹងបងប្អូនអាចចុចទៅលើ browser មួយណាក៏បានដែរបាទឥឡូវខ្ញុំសូមចុចទៅលើ browser អ៊ីនធឺណិតតែម្ដងទៅបាទអញ្ចឹងនៅពេលបងប្អូនចុចទៅលើ browser អ៊ីនធឺណិតគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់នេះតែម្ដងគឺជា dashboard ឬក៏ទំព័រដើមរបស់ app Bingo នេះតែម្ដងបាទអញ្ចឹងបងប្អូនមកដល់ចំណុចនេះគឺតម្រូវយើងធ្វើការចុះឈ្មោះជាមួយវាជាមុនសិនហើយដើម្បីធ្វើការចុះឈ្មោះគឺបងប្អូនអាចចុចនៅលើពាក្យថារបស់ខ្ញុំគឺកន្លែងរូបមនុស្សនេះណាបាទបងប្អូនចុចលើនឹងមកបាទបន្ទាប់បងប្អូនចុចលើកន្លែងរបស់ខ្ញុំនឹងមកគឺវានឹងបង្ហាញបងប្អូននៅទម្រង់បែបនេះគឺជាទម្រង់ដែលបងប្អូនធ្វើការ log ចូលបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានកណីហើយបងប្អូនគ្រាន់តែវាបញ្ចូលលេខទូរស័ព្ទដៃរបស់យើងនឹងពាក្យសម្ងាត់នៅត្រង់ចំណុចនេះបន្តទៀតបងប្អូនអាចចុចលើពាក្យថាចុចចូលនៅវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់ app Bigo តែម្ដងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលតើបានធ្វើការចុះឈ្មោះទេបងប្អូនអាចចុចលើពាក្យថាចុះឈ្មោះបាទបាទអញ្ចឹងនៅពេលបងប្អូនចុចលើពាក្យថាចុះឈ្មោះគឺវានឹងបង្ហាញនៅទម្រង់បែបនេះគឺជាទម្រង់ដែលបងប្អូនធ្វើការចុះឈ្មោះជាមួយនឹង app ហ្នឹងបាទអញ្ចឹងនៅចំណុចខាងលើនេះគឺបងប្អូនត្រូវតែវាបញ្ចូលលេខទូរស័ព្ទដៃបាទអញ្ចឹងបងប្អូនអាចធ្វើការវាបញ្ចូលលេខទូរស័ព្ទដៃយើងត្រង់ចំណុចនេះមកហើយលេខទូរស័ព្ទដៃរបស់យើងយើងអាចប្រើប្រព័ន្ធមួយណាក៏បានដែរបាទបងប្អូនអាចធ្វើការវាបញ្ចូលលេខទូរស័ព្ទដៃត្រង់ចំណុចនេះមកបាទអញ្ចឹងនៅពេលបងប្អូនវាបញ្ចូលលេខទូរស័ព្ទដៃត្រង់ចំណុចនេះហើយបងប្អូនក៏លេខមើលខាងទីនេះគេដាក់ពាក្យថាទទួលលេខផ្ទៀងផ្ទាត់បងប្អូនអាចចុចទៅលើពាក្យថាទទួលលេខផ្ទៀងផ្ទាត់បាទបាទអញ្ចឹងនៅពេលបងប្អូនចុចទៅលើពាក្យថាទទួលលេខផ្ទៀងផ្ទាត់គឺវានឹងបង្ហាញបងប្អូនចំនួនលេខកូដនៅខាងក្រោមនេះគេបានបញ្ជាក់បងប្អូនថាសូមបញ្ចូលកូដផ្ទៀងផ្ទាត់ហើយបងប្អូនឃើញហើយលេខកូដផ្ទៀងផ្ទាត់គឺលេខ4ខ្ទង់ត្រង់ចំណុចនេះអញ្ចឹងបងប្អូនយកលេខកូដ4ខ្ទង់មកវាយចូលនៅត្រង់ចំណុចកូដ graphic នេះបាទបាទអញ្ចឹងនៅពេលបងប្អូនធ្វើការវាយបញ្ចូលលេខកូដនេះហើយបងប្អូនអាចចុចទៅលើពាក្យថាបញ្ជាក់បាទបាទអញ្ចឹងនៅពេលបងប្អូនចុចទៅលើពាក្យថាបញ្ជាក់គេបានបង្ហាញបងប្អូនជាមួយនឹងសារ alert ខាងខ្លីមួយគេបានបញ្ជាក់បងប្អូនថាបានផ្ញើដោយជោគជ័យបាទបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនអាចយកលេខកូដដែលគេផ្ញើចូលទៅក្នុងលេខទូរស័ព្ទដៃរបស់បងប្អូនដាក់នៅត្រង់ចំណុចខាងលើនេះណាយកមកបំពេញនៅត្រង់ចំណុចកូនសោនេះបាទអញ្ចឹងបងប្អូនអាចយកមកបំពេញត្រង់ចំណុចនេះមកលេខកូដដែលគេផ្ញើចូលទូរស័ព្ទដៃរបស់យើងគឺជាលេខកូដចំនួន6ខ្ទង់ហើយនៅខាងក្រោមនេះគឺជាពាក្យសម្ងាត់ពាក្យសម្ងាត់នេះគឺជាពាក្យសម្ងាត់ដែលបងប្អូនអាចធ្វើការបង្កើតដោយខ្លួនឯងចំនួនចាប់ពី6ខ្ទង់ឡើងទៅបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការវាយបញ្ចូលលេខកូដជាលេខពាក្យសម្ងាត់របស់យើងរួចរាល់ហើយបងប្អូនក៏លេខមើលខាងក្រោមបងប្អូនអាចចុចលើពាក្យថាការចុះឈ្មោះពេញលេងបាទបាទអញ្ចឹងឃើញថានៅពេលនេះយើងបានធ្វើការចុះឈ្មោះជាមួយនឹង App Bigo នេះរួចរាល់ហើយប៉ុន្តែចំណុចបន្ទាប់គឺដើម្បីចំណុចនេះគឺបងប្អូនមិនទាន់ធ្វើការដំឡើង App នេះមកលើទូរស័ព្ទដៃរបស់យើងទេបាទអញ្ចឹងដើម្បីធ្វើការដំឡើង App នេះមកលើទូរស័ព្ទដៃរបស់យើងគឺបងប្អូនអាចចូលទៅក្នុង App Store តែម្ដងបាទនៅពេលបងប្អូនចូលមកដល់ក្នុងទម្រង់ App Store បងប្អូនឃើញហើយនេះគឺជា Dashboard ឬក៏ទំព័រដើមជាមួយ App Store អញ្ចឹងបងប្អូនក្រឡេកមើលខាងលើគឺគេដាក់ថា Search បងប្អូន Search ពាក្យថា Bigo Mall បាទ Bigo Mall បងប្អូនឃើញហើយ Bigo Mall នៅពេលបងប្អូនវាពាក្យថា Bigo Mall គឺវានឹងបង្ហាញបងប្អូនជាមួយនឹង App នេះតែម្ដងគេរូបរាងបែបនេះបាទអញ្ចឹងបងប្អូនអាចធ្វើការចុចនៅលើវាមកបាទអញ្ចឹងជំហានបន្ទាប់គឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគឺជាទម្រង់ដែលបងប្អូនធ្វើការ install ណាឬក៏ដំឡើងត្រង់ចំណុចនេះប្រសិនមកទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាដំណើរការដោយភាសាខ្មែរត្រង់ចំណុចនេះគេដាក់ពាក្យថាដំឡើងអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា install ឬក៏ដំឡើងមកហើយរង់ចាំវាប្រហែលជារយៈពេល1នាទីទៅព្រោះថា app នេះគឺវាមេវាទូចដែរទេគឺ 2.6 មេទេប្រសិនមកអ៊ីនធឺណិតបងប្អូនដើរលឿនគឺវាដំឡើងតែមួយផ្លែទេ
បាទអញ្ចឹងនៅពេលបងប្អូនធ្វើការដំឡើងរួចរាល់គឺវានឹងឲ្យបងប្អូនចុចទៅលើពាក្យថា open បន្តយ៉ាងនេះណាអញ្ចឹងបងប្អូនអាចធ្វើការចុចទៅលើពាក្យថា open ដើម្បីចូលទៅមើលនៅក្នុង game តែអត់សុំ app តែម្ដងទៅបាទសុំទោសអញ្ចឹងបងប្អូនអាចចុចទៅលើពាក្យថា open មកដើម្បីយើងចូលទៅដំណើរការឬក៏ចូលទៅណែនាំមិត្តភ័ក្តិជាមួយនឹង app ហ្នឹងដើម្បីរកទៅប្រាក់ទាំងអស់គ្នាបាទអញ្ចឹងបងប្អូនអាចចុចលើពាក្យថា open មកបាទអញ្ចឹងនៅពេលបងប្អូនចុចទៅលើពាក្យថា open គឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់ app នេះតែម្ដងបាទអញ្ចឹងមកដល់ចំណុចនេះគឺទាមទារបងប្អូនធ្វើការ log in ជាមួយ app នឹងម្ដងទៀតបាទអញ្ចឹងបងប្អូនដើម្បីធ្វើការ log in គឺបងប្អូនអាចក្រឡេកមើលខាងក្រោមតាមចំណុចពាក្យថារបស់ខ្ញុំយើងអាចចុចលើនឹងមកបាទចុចនឹងមកដើម្បីយើងធ្វើការចុចឈ្មោះម្ដងទៀតណាបាទអញ្ចឹងមកដល់ចំណុចនេះគឺយើងគ្រាន់តែវាយបញ្ចូលលេខទូរស័ព្ទដៃរបស់យើងនឹងពាក្យសម្ងាត់យ៉ាង6ខ្ទង់ដែលខ្ញុំបានបង្ហាញបងប្អូនកាលពីវគ្គមុនគឺជាលេខសម្ងាត់ដែលយើងបង្កើតដោយខ្លួនឯងគឺបងប្អូនអាចធ្វើការវាយបញ្ចូលជាលេខទូរស័ព្ទនិងលេខសម្ងាត់របស់យើងដើម្បីយើងអាចចូលទៅលេងជាមួយនឹង app ហ្នឹងបាទបាទអញ្ចឹងនៅពេលបងប្អូនធ្វើការវាយបញ្ចូលលេខទូរស័ព្ទនិងលេខសម្ងាត់របស់យើងរួចរាល់ហើយបងប្អូនគ្រាន់តែចុចលើពាក្យថាចុចចូលគឺវានឹងបង្ហាញសារ alert យ៉ាងខ្លីមួយបានបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាបានបញ្ជាក់ថាយើងបានធ្វើការចុះឈ្មោះជាមួយនឹង app នោះបានជោគជ័យហើយអញ្ចឹងបងប្អូនឃើញយើងអាចចុចលើពាក្យថាចូលដល់ជោគជ័យនឹងមកបាទអញ្ចឹងបងប្អូនឃើញហើយចំណុចនេះគេដាក់ថាចូលដល់ជោគជ័យក៏បញ្ជាក់មកបាទអញ្ចឹងឃើញថាមកដល់ចំណុចនេះគឺយើងបានធ្វើការចុះឈ្មោះជាមួយនឹង app នេះរួចរាល់អស់ហើយបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីនៃការរកលុយជាមួយនឹង app នោះតែម្ដងទៅដើម្បីមិនឲ្យខាតពេលយូរបាទអញ្ចឹងដូចខ្ញុំបានជម្រាបបងប្អូនកាលពីដើមវីដេអូអញ្ចឹងថាដើម្បីរកទឹកប្រាក់បានជាមួយនឹង app មួយនេះគឺបងប្អូនត្រូវតែធ្វើការណែនាំមិត្តភ័ក្តិអញ្ចឹងបងប្អូនទាំងអស់គ្នាមិនចាំបាច់ឆ្ងល់ទេតើហេតុអ្វីបានជាយើងចាំបាច់ទៅធ្វើការណែនាំមិត្តភ័ក្តិបាទអញ្ចឹងគឺមានន័យថាដើម្បីយើងទឹកប្រាក់បានជាមួយនឹង app មួយនេះណាតើតើយើងជួយផ្សព្វផ្សាយ app នេះទៅកាន់មិត្តភ័ក្តិរបស់យើងផងដែរមានន័យថាយើងជួយទៅជួយមកណាយើងជួយផ្សព្វផ្សាយគេគេនឹងផ្ដល់ទឹកប្រាក់មកឲ្យយើងបាទអញ្ចឹងបងប្អូនអាចធ្វើការជួយផ្សព្វផ្សាយ app នេះទៅមិត្តភ័ក្តិរបស់យើងទៅហើយនៅពេលដែលមិត្តភ័ក្តិរបស់យើងគាត់ចុចនៅលើ link ដែលយើងបានណែនាំគាត់ហ្នឹងក៏ចុះឈ្មោះជាមួយនឹង app មួយនេះគឺយើងទទួលបានទឹកប្រាក់ចំនួន500រៀលហើយអ្នកដែលគាត់ចុះឈ្មោះចូលហ្នឹងក៏គាត់ទទួលបានទឹកប្រាក់ចំនួន1500រៀលភ្លាមៗដែរនៅពេលដែលគាត់ធ្វើការចុះឈ្មោះមកលេងជាមួយនឹង app មួយនេះបាទអញ្ចឹងយើងមកឲ្យខាត់គេយូរយើងចូលទៅមើលពីវិធីនៃការរកលុយជាមួយ app តែម្ដងទៅអញ្ចឹងដើម្បីរកលុយជាមួយ app នេះបានគឺបងប្អូនអាចចុចលើពាក្យថារបស់ខ្ញុំមកបាទអញ្ចឹងវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះគឺជាទម្រង់ដែលបងប្អូនធ្វើការយកលីងទៅណែនាំមិត្តភ័ក្តិរបស់យើងបន្តអញ្ចឹងដើម្បីយកលីងបានគឺបងប្អូនអាចចុចលើមើលខាងក្រោមបងប្អូនឃើញពាក្យថាការផ្សព្វផ្សាយដំណរបងប្អូនអាចធ្វើការចុចលើវាមកបាទអញ្ចឹងនៅពេលបងប្អូនចុចលើវាវានឹងបង្ហាញបងប្អូនជាមួយនឹងលីងនេះតែម្ដងឬក៏បងប្អូនអាចធ្វើការឲ្យមិត្តភ័ក្តិរបស់យើងគាត់ស្កេនយកបាកូដនេះទៅតែម្ដងក៏បានដែរសម្រាប់ទូរស័ព្ទទំនើបសេរីចុងក្រោយឥឡូវគឺយើងគ្រាន់តែបើកការស្កេនមកយើងស្កេនទៅនោះវានឹងនាំបងប្អូនចូលទៅក្នុង app នេះតែម្ដងសម្រាប់អ្នកគាត់ស្កេនណាបាទហើយសម្រាប់អ្នកដែលគាត់អត់ទាន់មានឧបករណ៍ស្កេនទេយើងគ្រាន់ធ្វើការ copy link នេះទៅបងប្អូនចុចលើវាជាប់មកដើម្បីធ្វើការ copy link នេះបានបងប្អូនគ្រាន់ចុចលើវាជាប់មកគឺវានឹងបង្ហាញយើងនៅអក្សរខាងលើនេះមានពាក្យថា open cut copy ឬក៏ paste អញ្ចឹងយើងអាចចុចលើពាក្យថា copy បាទអញ្ចឹងមានន័យថានៅពេលយើងធ្វើការ copy ហើយគឺមានន័យថារួចរាល់ហើយយើងគ្រាន់តែយក link ដែលយើងបានធ្វើការ copy នេះទៅ paste ចូលក្នុងរយៈ messenger ឬក៏កម្មវិធីផ្សេងៗណាយើងណែនាំមិត្តភ័ក្តិយើងទៅឲ្យគាត់ចុះឈ្មោះមកតាមរយៈ link របស់យើងទៅនោះយើងទទួលបានទឹកប្រាក់ចំនួន500រៀលភ្លាមៗរាល់ពេលដែលមិត្តភ័ក្តិរបស់យើងគាត់ចុះឈ្មោះតាមរយៈ link របស់យើងបាទហើយចំពោះវិធីនៃការដកទឹកប្រាក់គឺងាយទេដោយគ្រាន់តែបងប្អូនធ្វើការឆាតចូលទៅក្នុងរយៈ Facebook Page បងប្អូនអាច search ពាក្យថា Bigos បាទបន្ទាប់មកទៀតបងប្អូនគ្រាន់តែឆាតទៅខាងកម្មវិធីគេហើយបងប្អូនឆាតប្រាប់គេថាខ្ញុំចង់ដកទឹកប្រាក់បាទអញ្ចឹងបន្ទាប់ពីបងប្អូនឆាតទៅគេហើយគេនឹងឆាតតបបងប្អូនវិញថាតើយើងចង់ដកទឹកប្រាក់តាមរយៈកុងតនីគេមួយណាបាទជាទូទៅយើងអាចធ្វើការដកទឹកប្រាក់តាមរយៈកុងតនីគេវិញក៏បានឬក៏កុងតនីគេផ្សេងបានដែរឬក៏ PayPal បាទអញ្ចឹងចំពោះកម្មវិធីមួយនេះគឺយើងអាចដកទឹកប្រាក់បានជាមួយ2កុងតនីគាគឺទី1គឺរយៈវិញហើយទី2តាមរយៈ PayPal ហើយសម្រាប់កុងតនីគាទាំងអស់ហ្នឹងគឺខ្ញុំបានធ្វើការបង្ហាញបងប្អូនដូចមកហើយការវីដេអូមុនអំពីវិធីនៃការបង្កើតaccount វិញឬការបង្កើត account PayPal ហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានបង្កើតទេបងប្អូនអាចចុចទៅមើលវីដេអូមុនរបស់ខ្ញុំទៅដើម្បីមើលអំពីវិធីនៃការបង្កើតគណនីវិញឬគណនី PayPal ហ្នឹងហើយចំពោះ link នៃការបង្កើតគណនី PayPal ឬគណនីវិញខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំដូចគ្នាបាទអញ្ចឹងចំពោះ app នេះគឺបងប្អូនងាយរកលុយមែនទែនគាត់យើងធ្វើការណែនាំមកភ័ក្រទៅយើងទទួលបានទឹកប្រាក់ចំនួន500រៀលភ្លាមៗហើយ app មួយនេះក៏មានបងប្អូនយើងបងប្អូនខ្មែរយើងច្រើនដែរដែលគាត់រកលុយបានច្រើនមែនទែនជាមួយ app មួយនេះបាទ
បាទអញ្ចឹងចំពោះ app នេះគឺបងប្អូនមានអត្ថប្រយោជន៍ច្រើនជាងទៀតដែលបងប្អូនអាចធ្វើការចូលទៅទិញចំណេញផ្សេងផ្សេងជាមួយនឹង app មួយហ្នឹងហើយក៏មានការចាប់រង្វាន់ជារៀងរាល់សប្តាហ៍ដែរនៅបងប្អូនឃើញហើយគឺនេះជាលេខដែលអ្នកបានឈ្នះជាមួយ app មួយហ្នឹងណាគឺទឹកប្រាក់ចំនួន5ដុល្លារឬក៏ការទូរស័ព្ទចំនួន5ដុល្លារឬក៏អ្នកឈ្នះជាភេសជ្ជៈអ្វីផ្សេងផ្សេងហើយបងប្អូនអាចចូលទៅទិញចំណេញតាមរយៈនៅក្នុង app មួយនេះផងដែរដូចជាគ្រឿងអេឡិចត្រូនិកឬក៏អ្វីបានផ្សេងផ្សេងនៅក្នុងហ្នឹងណាបងប្អូនអាច scroll មើលតាមនឹងទៅបងប្អូនអាចមើលដល់ខ្លួនឯងទៅបាទហើយចំពោះមួយទៀតសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដូរឈ្មោះណាខាងលើនេះបងប្អូនអាចធ្វើការដូរឈ្មោះបានដូចគ្នាបងប្អូនមិនចាំបាច់ដាក់លេខកូននឹងទេបងប្អូនអាចធ្វើការដូរឈ្មោះឬក៏បងប្អូនធ្វើការចុចឲ្យជាប់ទៅបន្តមកទៀតបងប្អូនបំពេញជាឈ្មោះរបស់យើងត្រង់ចំណុចនេះមកបាទបងប្អូនអាចចុចលេខនឹងមកបន្តមកទៀតបងប្អូនអាចធ្វើការដូរឈ្មោះរបស់យើងនៅក្រោយបងប្អូនធ្វើការដូរឈ្មោះមកចង់ដូរឈ្មោះជាអ្វីឧទាហរណ៍ថាដាក់ថាប៊ូដារ៉ាអញ្ចឹងទៅខ្ញុំដាក់ឈ្មោះពិតរបស់ខ្ញុំតែម្ដងប៊ូដារ៉ាអញ្ចឹងមកបាទបន្តមកទៀតបងប្អូនអាចជ្រើសរើសពាក្យថារក្សាទុកបាទអញ្ចឹងបងប្អូនឃើញហើយគេបានបញ្ជាក់បងប្អូនថាប្រអប់សម្បត្តិមានរួចរាល់ហើយអញ្ចឹងបងប្អូនក៏ជ្រើសរើសពាក្យថាបញ្ជាក់មកនោះឈ្មោះរបស់បងប្អូននឹងបានដូររួចរាល់នឹងសម្រាប់បងប្អូនអ្នកគ្នាដែលចង់ដូរឈ្មោះណាបាទអញ្ចឹងបងប្អូនអាចរងចាំប្រហែលជារយៈពេលមួយទី2ទីក្រោយមកគឺឈ្មោះរបស់យើងនឹងធ្វើការដូរដល់តែម្ដងបាទអញ្ចឹងចំពោះវីដេអូនៃការបង្ហាញជាមួយ app មួយនេះគឺខ្ញុំមិនមានអ្វីច្រើនទេហើយខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងហើយហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំជាចុងក្រោយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូក្រោយៗទៀតពី channel របស់ខ្ញុំសូមបងប្អូនមេត្តាជួយចុច like subscribe និងចុចលើកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗទៀតពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា